អំពើចាប់ចម្រិតជនជាតិចិនតែមិនបានសម្រេចនេះបានកើតឡើងកាលពីវេលាម៉ោង 6:30នាទីយប់ថ្ងៃទី 9 ធ្នូស្ថិតនៅក្នុងផ្ទះជួលមួយកន្លែងស្ថិតក្នុងបូរី ស្ថិតនៅក្នុងខេត្តព្រះសីហនុបើតាមរបាយការណ៍ពីអាជ្ញាធរគឺកាលពីយប់ថ្ងៃទី8ធ្នូជនរងគ្រោះឈ្មោះលីហ្វូជេភេទប្រុសអាយុ 35ឆ្នាំជាជនជាតិចិនបានបើករថយន្តមកផ្ទះតែម្ដងរួចបានចាប់គ្រៀតដាក់ចូលទៅក្នុងរថយន្តដឹកយកទៅបង្ខាំងទុកតែម្ដងបន្ទាប់មកជនល្មើសបានទុកគ្នាម្នាក់ឲ្យនៅយាមជនរងគ្រោះរីឯគ្នាជនល្មើសពីរនាក់ទៀតបានបើករថយន្តរបស់ជនរងគ្រោះយកទៅប្លងចោលនៅក្បែរបេឡានចាស់ស្ថិតនៅក្នុងខេត្តព្រះសីហនុ បន្ទាប់មកនៅប្រមាណជា2ម៉ោងក្រោយមកក្រុមជនសង្ស័យបានទូរស័ព្ទទៅប្អូនរបស់ជនរងគ្រោះដែលបានទាមទារប្រាក់ចំនួន80ម៉ឺនដុល្លារអាមេរិកប៉ុន្តែផែនការរបស់ពួកគេត្រូវបានបរាជ័យបន្ទាប់ពីសមត្ថកិច្ចខេត្តព្រះសីហនុបង្ក្រាបបានកាលពីយប់ថ្ងៃទី 9ខែធ្នូឆ្នាំ 2019នៅក្នុងប្រតិបត្តិការនេះសមត្ថកិច្ចបានចាប់ខ្លួនជនសង្ស័យ 3នាក់ដែលម្នាក់មានឈ្មោះសៀងរងម៉ៅភេទប្រុសអាយុ26ឆ្នាំទី 2ឈ្មោះដៃ
ដែលបានប្រើប្រាស់លិខិតឆ្លងដែនពីផ្សេងគ្នាមួយជាលិខិតឆ្លងដែនពិតប្រាកដសម្រាប់ធ្វើទឹកដីការធ្វើដំណើរនិងមួយទៀតជាលិខិតឆ្លងដែនខ្លាំងខ្លាយប្រើសម្រាប់ការជួលរថយន្តនិងជួលផ្ទះដើម្បីងាយស្រួលក្នុងការផ្លាស់ប្ដូរអត្តសញ្ញាណនិងទីតាំងរបស់ពួកគេដើម្បីគេចខ្លួននៅពេលបាយការហើយបើតាមការបញ្ជាក់ពីលោកស្នងការដដែលក្រុមនេះបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាគឺដើម្បីតាមរកមើលអ្នកវិនិយោគចិនណាដែលមានប្